ឡានហើយយាយថយក្រោយមកព្រឹកនេះមកម៉ូតូនឹងទៅມັນលេងគ្នាយាយនឹងគ្នាមើលມັນច្បាស់លាស់ហើយជាងកិច្ចទៅណាអត់ទេនឹងមើលទៅណាទៀតចាឥឡូវនេះគឺជាទីតដោយសារយើងលក់ដូរនឹង អញ្ញាធរហ្នឹងអនុញ្ញាតឲ្យលក់ដូរហ្នឹងហើយបើអនុញ្ញាតឲ្យគេលក់ដូរចឹងទេគូរដាក់មនុស្សម្នាក់ទីអ្នកឲ្យជួយសម្រួលចរាចរណ៍ទៅវាឡានម៉ូតូអីច្រើនឆ្លងកាត់ហើយយកភាសីយកស្អីឈ្នួលថ្លៃតូបទីតាំងហ្នឹងលក់ទៅយកទៅចំណូលនៅក្នុង ទៅណាក៏បានដែរចំណូលហ្នឹងបានជួយសម្រួលផងវាការទៀតផ្សារបានចំណូលកម្រៃវាស្តង់ពីតូបដែលលក់ហ្នឹងហើយហើយបើបានទេងាកក្រោយឲ្យពរឲ្យជ័យដល់អ្នកឆ្លងកាត់ហ្នឹងផងហ្នឹងយ៉ាងដូចយើងធ្វើបុណ្យអញ្ចឹងណាធ្វើបុណ្យឲ្យលោកអ្នកជីដូនជីតាទេវតាទាំងឡាយដែលបានទទួលបុណ្យកុសលហើយសូមងាកក្រោយឲ្យពរដល់កូនដល់ចៅ ແລະនៅក្រោយដែលខំធ្វើឧទ្ទិសទានកុសលឲ្យនោះហើយដូចគ្នាយ៉ាងដែរនឹងអាញាធ្វើស្រុកមិនដឹងឃុំមិនដឹងខេត្តមិនដឹងនេះផ្សារកំពង់ប្រពិលស្រុកពីរាំងខេត្តព្រៃវែងលក់ដេញចោតកើតដេញអស់លីដេញបានរីកឡើងជាទៀតអរហើយ អីទេយើងឆ្លងកាត់បានតែប៉ុន្តែថាឲ្យយើងបានផលពីការជួលលក់តូបបងប្រចាំថ្ងៃប្រចាំខែប្រចាំឆ្នាំហ្នឹងទេបានផលហើយសូមងាកក្រោយឲ្យពរឲ្យជ័យបានន័យថាដាក់មនុស្សម្នាក់ពីរនាក់ឯងនៅជួយសម្រួលទៅសន្សំផ្សារអីទៅជួយ ពេលមានឡានចេញចូលច្រើននេះក៏ស្ទះអញ្ចឹងយើងសម្រួលទៅអញ្ចឹងទេអាអ្នកឆ្លងកាត់ហ្នឹងលើផ្លូវសាធារណៈហ្នឹងគឺមិនតូចចិត្តមិនអាក់អន់ប្រពន្ធចិត្តរឿងស្ទះអីតិចតួចហ្នឹងទេហ្នឹងយើងបំពេញគ្នាទៅវិញទៅមកឲ្យផលគ្នាទៅវិញទៅមកជឿមិនចេះតែយកតែមកមុខយើងឲ្យខ្លះ นี่ยังบัดโจวัดนะไม่กล้าด้วยเนี่ยมือแน่นอย่างนั้นเดี๋ยวเก็บจอกเซนติ